Bà sư đây ôn ôn sắc xa nó xa tầng ở khía bà ngày ní khi nhung nó một ôn một sắc xa ông pi pizza anglais bà ta English to vowel Khmer nhờ sạ ở là English mà nâng sạ Khmer dân xôm ôn sắc xa nó xa tầng ở bà dân bông ôn từ xoay dối bà ông pi sạ tầng ở nàyភាសាអង់គ្លេសនិងខ្មែរបងប្អូនចាំងាយស្រួលទៅលើបងប្អូនសរសេរឈ្មោះជាអក្សរឡាតាំងបាទអញ្ចឹងអត្រីស័ព្ទអអអញ្ចឹងអស្មើនឹង EU បាទ EU អA A E អញ្ចឹង E មាន E E K អី EY ឬក៏ EI OE EU O ឬក៏ OK U U ឬក៏ UK O ឬក៏ OU UE ឬក៏ U or OU បាទอันนี้នេះUO ឬក៏ OU or LAOE បាទបាទUR ឬក៏ ER ឬក៏ IR OEU EAR A ស្មើនឹង E ឬក៏ EI EO ឬក៏ AE AIR ឬក៏ AIR Air I AI O ឬក៏ OR អាវបាទអាវ AO OM អំ AM អាំ AM អម OAM បាទAH as AH អត្រីស័ព្ទ O អាបាទ EAH EK បាទ OH นั่นAH ដល់ UOH ដែល UM OM បាទ OM UY UOY AK អៅ AV អូបាទអត្រីស័ព្ទ អូដល់ស្អៅអានេះអៅវាសំលេងធ្ងន់ណាបងប្អូន OEV hop បាទ hop OB on UN បាទតទៅទៀត EE IH EY I ANG អាំង AING អាំង EANG អាំង OAN N OA ស្មើនឹងស្រៈ OR
U A R O A I A Y oi O I ឬក៏ O Y ចានេះអូន E E E I I K អីអី Y ឬក៏ double E ឬក៏ I E E A K អីបាទអីពីទូ E អូ E ពីទូ E I E I ឬ E បាទ O ឬក៏ U O V ឬ R O E ឬ R E U លឹ L O E លឺ L E U A E អោបាទអោ A O បាទអញ្ចឹងសម្រាប់វីដេអូនេះបាទរៀងយូរបន្តិចបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទអញ្ចឹងរាល់កំហុសឆ្គងយ៉ាងណានោះសូមបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទ comment នៅក្រោមវីដេអូបាទអញ្ចឹងសូមអរគុណសូមគោរពលា